គឺស្អីទាំងអស់គ្នាឥឡូវនេះគឺខ្ញុំធ្វើដំណើរទៅប្រទេសថៃទៀតហើយដែលខ្ញុំជិះឡានយប់សាលី VIP ដែលខ្ញុំចេញម៉ោង10ទៅដល់ប៉ោយប៉ែតគឺម៉ោងផែខ្ទង់ម៉ោង5កន្លះចឹងខ្ញុំក៏បានចូលទៅតំងជួរចាំវាយ passport ដោយសារយើងទៅដល់មុនម៉ោងអញ្ចឹងគឺយើងទៅចាំមុនហើយនេះគឺខ្ញុំបានចូលទៅក្នុងហើយបន្ទាប់មកក៏ខ្ញុំបានមកដល់ច្រកប៉ោយប៉ែតរៀងប្រឹងតិចដើម្បីសូត្រមកតិចដើម្បីជិះរថភ្លើងទៅតាយើងមកខកគឺរថភ្លើងនឹងចេញចោលហើយសម្រាប់ការជិះរថភ្លើងហ្នឹងគឺត្រូវចំណាយអស់ប្រហែលជា 5,000 លុយខ្មែរទេដើម្បីទៅដល់ទីក្រុងបាងកកគាត់ថាយើងត្រូវចំណាយពេលយូរជាងជិះឡានអញ្ចឹងណាយើងត្រូវចាយ5ម៉ោងហើយត្រូវចុះតាមច្រើន station ដែរដោយសារគេត្រូវដាក់មនុស្សហើយមានអ្នកខ្លះគាត់ចុះនៅតាមស្រុកតាមអីចឹងណាចឹងវាចាយពេលយូរប៉ុន្តែយើងបានមើលទេសភាពវាងខេត្តផ្លូវវាងខេត្តរបស់គេដែរវាមិនមែនជាប្រភេទតាមខេត្តហ្នឹងវាមិនមែនជាប្រភេទព្រៃឬក៏ភ្នំអីទេគាត់ថាជាខេត្តធម្មតាវាស្ងាត់ចឹងណាគាត់ថាជិះវាងវាអត់មានឡានអត់មានអីញ៉ៃហើយរថភ្លើងហ្នឹងគឺគេជិះចម្រុះមនុស្សតែក៏រថភ្លើងហ្នឹងក៏វាមិនស្អាតអីណាស់ដែរជិះទៅគឺខ្ញុំជ្រុះគិតជិះទៅវាជ្រុះកតិចជាប់ខោជាប់អាវវាមានកតិចធូលីលំអងធូលីអញ្ចឹងណាចឹងមិនរំពឹងថាជិះរថភ្លើងស្អាតអីទេវាស្អាតអីទេវាធម្មតាគាត់ថាវាធូរសម្រាប់រថភ្លើងហ្នឹងគឺយើងជិះ5ម៉ោងដល់ចេញពីម៉ោង7ទៅដល់នោះហើយម៉ោង2:10ទៅដល់ពេលធំនៅទីក្រុងបាងកកចាហើយមានជាការស្ដាប់ជនជាតិថៃនិយាយដល់គេច្រើនពេកខ្ញុំក៏ធ្លាក់សភៅចុះហើយមើលទេសភាពបន្តិចទៅបន្ទាប់មកខ្ញុំក៏បានបណ្ណាទៅដល់station ធំហើយរថភ្លើងជិះដើម្បីជិះទៅ station ណាមួយដែលនៅជិតកន្លែងដេកខ្ញុំជាងគេខ្ញុំភ្លេចបាត់ហើយថាដេកនៅណាបន្ទាប់មកខ្ញុំកន្លែងដេកខ្ញុំហ្នឹងនៅជិតផ្សារចតុចក្រដល់ពេលអញ្ចឹងទៅខ្ញុំក៏ដាក់អីវ៉ាន់នេះហើយខ្ញុំក៏ដើរទៅផ្សារចតុចក្រហ្នឹងលេងហើយក៏ចេះដើរទៅឃើញអាផ្សារមួយហ្នឹងចូលទៅគឺគេមានលក់ប្រភេទសត្វចិញ្ចឹមចឹងមកមានកូនឆ្កែកូនឆ្មាកូនពស់ឆាតមីចាបអីគ្រប់ប្រភេទគ្រប់សពនៅក្នុងហ្នឹងហើយអាចទុយហ្នឹងជូរទៅណាវានៅបាវទឹកដោះវានៅបាវទឹកអីឡើយដើម្បីឲ្យគេទិញយកទៅចិញ្ចឹមអញ្ចឹងតែច្រើនណាមានតុនសាយមានអីទៀតហ្នឹងហើយដល់មកខ្ញុំក៏ចេញមកផាកមួយដែលនៅទល់ក្នុងផ្សារចតុចក្រនឹងឆ្លងទៅផ្លូវមកដល់ហើយកន្លែងហ្នឹងគឺផាកហ្នឹងធំមកមានកូនបឹងមួយហើយគេដើរហាត់ប្រាណចាស់អីក៏ដើរហាត់ប្រាណនៅក្នុងនឹងខ្យល់ធម្មជាតិអីចឹងហ្នឹងហើយខ្ញុំក៏ថតរូបលេងតិចទៅសួនគេហ្នឹងមានសត្វច្រឡំមានសត្វមានព្រាបមានអីធម្មតាហ្នឹងទេគាត់ថាសួនហ្នឹងគេធំgreen អីចឹងណាហើយខ្ញុំចេះដើរទៅក៏ឃើញក្មេងថៃមួយក្រុមក្មេងលាកខោខ្លីគាត់ចេញពីរៀនហើយខ្ញុំក៏ដើរតាមគាត់មកសតូធ្លាមកដល់ផាកមួយទៀតផាកនេះដូចនៅចិត្តចំហៀង Central World ចឹងខ្ញុំភ្លេចបាត់ហើយឆ្ងាយដែរហើយនេះ city វិញខ្ញុំទៅសារថៃគាត់ប្រកែកធ្វើ infrastructure ប្រកួតទាំងលើអាកាសទាំងក្រោមដីគឺអស់ទាស់ខ្ញុំនិយាយមែនហើយនេះគឺខ្ញុំជិះម៉ូតូដប់ទៅផ្ទះវិញហើយនេះគឺកន្លែងដេករបស់ខ្ញុំដេកដមមានអ្នកទាំងអស់គ្នាហើយដមហ្នឹងស្អាតណាស់កតុបទឹកអីគឺកន្លែងដេកស្អាតហ្មងហើយព្រលឹមឡើងគឺខ្ញុំទៅញ៉ាំបាយព្រឹកប៉ុន្តែញ៉ាំបាយកន្លែងហ្នឹងគេល្បីមាននំមានប្រភេទស្អីច្រើនណាគេនេះដូចកន្លែងថតរឿងពីមុនអញ្ចឹងដូចអ្នកប្រុសទី3 vibe អ្នកប្រុសទី3ហ្មងកន្លែងហ្នឹងអាគារហ្នឹងហើយចេះដើរទៅឃើញសត្វពីរគូសត្វព្រាបពីរគូដល់ហើយបន្ទាប់ពីចេញពីកន្លែងថតរឿងថៃបុរាណហ្នឹងមកខ្ញុំក៏ដើរមកដល់ផ្សារនេះផ្សារស្អីគេទេនេះភ្លេចបាត់ហើយផ្សារហ្នឹងស្អាតទូលាយដោយសារក្តៅពេកដល់ពេលទៅខ្ញុំចេះតែឃើញផ្សារទំនើបមួយណាខ្ញុំចូលទៅឲ្យវាត្រជាក់ខ្លួនដើម្បីចេញទៅទៀតអានេះដូចជាថ្ងៃត្រង់ហើយខ្ញុំដល់ផ្សារហ្នឹងហើយខ្ញុំចេះដើរចូលថតរូបលេងទៅតែតោដូចជនអនាថាអញ្ចឹងតែមានអនាថាទេហើយនេះក៏មកដល់ស្អីគេពេលបាត់ហើយនេះដូចជាវ៉ាន់បាងកកអញ្ចឹងហ្នឹងកន្លែងដូចថាខ្ញុំទៅចិត្ត Christmas អញ្ចឹងគេdecor Christmas នៅក្នុងអញ្ចឹងបន្ទាប់មកខ្ញុំក៏ដើរទៅ museum កន្លែងនេះគឺ museum art museum របស់គេនៅចិត្តអ្វីទេនេះភ្លេចបាត់ហើយ
Người ta tạo mình hiện thon ai về dương mơ hụt phim bây giờ nó là bên tới dương ban tầm thật thọt được một bộ nhưng đợi giờ nâng cứ chia bắt đầu mới nhung bắt đầu tập sao với nhung cười này comment là đó ba mẹ kê ao hồ lôi giống nữa thay mình cố ấy tên miên này mà người ta kê thập bài thả lần hay nhung cái đó mà cho không xa mất cái miên ở lưới con store cái con store store thầm này đi sổm trường này là cái sổm trường ấy đó miền đông miền ấy đó ta kê đi cô vài bằng chân mong hay không nắng sụp bộ lụa núm lụa ở là bao chân chân play play mong đây chỉ là bỏ chân này nữa đây cứ nơi lợp xa vì hiện sẽ ska đáy để ra thấy miền phở được phở nơi bị lờ xa nâng giống nữa thì kê hiện u ở đây để sao vì là nghề chạyនេះផ្លូវឆ្លងកាត់ពីផ្សារមួយទៅផ្សារមួយខ្ញុំទៅសារថៃមែនតើបងឯងយកចាំមក infrastructure ហ្នឹងគឺអត់ឲ្យញ៉ៃញ៉ៃទេវាស្កាស់ប៉ុន្តែបើឲ្យថាយើងអ្នកហៅបតកលាគ្នាគឺអត់ម៉ានេះវាអាចនឹងអ្នកទីទៅដំបងគឺបតកលាអញ្ចឹងនេះគឺ Christmas vibe នៅក្នុងផ្សារដែរខ្ញុំចេះដើរទៅ Christmas រហូតនេះគេដេកអញ្ចឹងទៅដល់ពេលអញ្ចឹងទៅវាសម្បូរភ្លើងចាញ់ចាំងអញ្ចឹងណាវាមិនសូវជាស្ងប់ស្ងាត់នេះនៅក្នុងផ្សារដែរនៅ Central World ហ្នឹងហើយដោយសារគេមានប្រគំតន្ត្រីមានដេកមានរបៀបលក់ម្ហូបអីនៅក្រៅផ្សារអញ្ចឹងណានេះទិដ្ឋភាពពេលយប់គឺអ៊ូអនៅឆននេះមិនចំថាជា city របស់គេមែនខ្ញុំដើរចេះចូលផ្សារទៅប៉ុន្តែខ្ញុំចេញទៅផ្ទះហើយនេះដល់ពេលឃើញកន្លែងនេះប្លង់គេដេកខ្ញុំថតទៀតទៅផឹកឡើងថ្ងៃទី3គឺខ្ញុំបានអស់វ៉ាលី check out ចេញមកវិញហើយដើម្បីធ្វើដំណើរទៅចេះទៅចុះ station ណាទៅ station ហ្នឹងថតរូបលេងអញ្ចឹងទៅប៉ុន្តែខ្ញុំរៀបទៅបេឡានវិញហើយនេះហើយខ្ញុំអូវ៉ាលី check out ចេញមកហ្មងនេះគឺនៅដូចជា MTS នេះអាកាសហើយនេះខ្ញុំដើរទៅវិញហើយញ៉ាំអីខ្ញុំញ៉ាំអានំហ្នឹងហ្មងនេះគឺជាពេលយប់ដែលខ្ញុំជិះពីបាងកកដើម្បីជិះឡានទៅធំ8អូខេបាយបាយ